បាទក៏សូមជម្រាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំមកស្រូបយកខ្យល់អាកាសបាទនៅមាត់បឹងយើងនេះវាមិនមានទេសភាពអីស្អាតណាស់ណាទេបងប្អូនគ្រាន់តែនៅទីនេះគ្រាន់តែវាមានខ្យល់បរិសុទ្ធអញ្ចឹងបងប្អូនបាទហើយក្រោយពីបំពេញនៅកិច្ចការរកស៊ីទទួលទានហ្នឹងតំណេពីកិច្ចការទាំងអស់ហ្នឹងខ្ញុំតែងតែមកទីនេះជារៀងរាល់ថ្ងៃបងប្អូនដើម្បីមកស្រូបខ្យល់អាកាសបរិសុទ្ធពីព្រោះយើងនៅទីក្រុងដូចបងប្អូនដឹងស្រាប់ហើយវាមិនមានទេសភាពវាមិនមានខ្យល់អាកាសអីបរិសុទ្ធទេក្រៅពីផ្សែងឡានផ្សែងម៉ូតូហ្នឹងបាទហើយខ្ញុំក៏ឧស្សាហ៍មកទីនេះដែរបងប្អូននេះគ្រាន់តែជានៅតាមក្នុងភូមិគេបងប្អូនបាទក្នុងភូមិគេហើយប៉ុន្តែនៅទីនេះវាមានខ្យល់អាកាសបរិសុទ្ធដោយសារវាមានខាងនោះមានទឹកបឹងបងប្អូនមានទឹកបឹងមានស្រះមានបឹងឈូកអញ្ចឹងបងប្អូនមានបឹងឈូកបឹងតាគួនអីចឹងដែរបងប្អូនហើយវាមិនសូវជាមានឡានម៉ូតូបើកច្រើននោះទេហើយអញ្ចឹងហើយវាមានខ្យល់អាកាសបរិសុទ្ធខ្ញុំចូលចិត្តមកទីនេះដើម្បីដកដង្ហើមស្រួលបងប្អូនបាទហើយនេះគ្រាន់តែខ្ញុំចង់បង្ហាញពីជីវិតប្រចាំថ្ងៃរបស់ខ្ញុំបាទជូនបងប្អូនទស្សនាបងប្អូនបាទហើយបាទបងប្អូនឥឡូវនេះមេឃក្តៅប៉ុន្តែឥឡូវចាប់ដើមធ្លាក់ភ្លៀងមកទាំងក្តៅបាទបងប្អូនអរគុណច្រើនបងប្អូនជម្រាបលាតែប៉ុណ្្នឹងសិនចាំរងចាំទទួលនៅវីដេអូបន្តទៀតបងប្អូនអរគុណច្រើនបងប្អូនបាទ